រមតិរិគុណទាំងអស់រមអ្នករិគុណទាំងអស់គេមិនមែនជាខ្មាំងទេគេជាឱសថទិព្វសម្រាប់ព្យាបាលសតិបញ្ញានិងធ្វើឲ្យយើងរឹងមាំខ្ញុំបាននិយាយហើយថាខ្ញុំដាក់ផ្លាកមួយរួមគ្នាអភិរិយអសរខ្មែរគឺរួមឈាមខ្មែរទាំងអស់គ្នារួមឈាមខ្មែរអក្រក់ល្អអសរខ្មែរអ្នកប្រាជ្ញបណ្ឌិត អ្នកដឹកនាំមិនផ្សេងផ្សេងគឺរួមគ្នាអភិរិយអសរខ្មែរតែមួយឈាមខ្មែរតែមួយយើងមិនអាចទៅកំទេចអ្នកណាម្នាក់បានព្រោះយើងជាឈាមខ្មែរតែមួយទេអញ្ចឹងយើងត្រូវប្រើពាក្យសម្ដីល្អទៅកាន់ខ្មែរគ្រប់រូបទោះបីគេធ្វើអាក្រក់ដាក់យើងក៏ដោយតែយើងរកវិធីសាស្ត្រនិយាយទៅកាន់គេឲ្យល្អវិញកុំអួតក្អេងក្អាងថាខ្ញុំល្អលោកគ្រូខ្ញុំល្អតែតោះយើងដាក់ខ្ញុំនឹងដាក់វិញ ខ្ញុំលៀងភាសាមួយទៀតដែលមនុស្សជាច្រើនបាននិយាយអត់ស្គាល់ខ្លួនឯងឈ្មោះថាខ្មែរឬក៏ខែមដាក់បាទអត់ស្គាល់ខ្ញុំជាមនុស្សដែលចង់ចាញ់ចង់ឈ្នះបំផុតខ្ញុំសុខចិត្តចាញ់គ្រប់បែបយ៉ាងចំពោះអ្នកដែលជេរប្រមាថមើងងាយខ្ញុំទាំងអស់ប៉ុន្តែខ្ញុំកំពុងតែចង់ឈ្នះចិត្តរបស់ខ្ញុំតើខ្ញុំអាចលើកលែងទោសឲ្យទៅអ្នកដែលប្រមាថមើងងាយខ្ញុំដែរឬទេខ្ញុំអាចធ្វើបាន ខ្ញុំថាពេលកូននាំគ្នានិយាយកូននិយាយល្អទៅកាន់មនុស្សចាស់គ្រូអាចារ្យព្រឹទ្ធាចារ្យផ្សេងៗកូននឹងរក្សាព្រលឹងដូនតារបស់យើងពូជខ្មែររបស់យើងណាតែបើកូនប្រើពាក្យមិនល្អទៅកាន់មនុស្សដទៃនៅជុំវិញខ្លួនចាស់អីផ្សេងៗនោះកូននឹងក្លាយទៅជាខ្មាំងសត្រូវរបស់ដូនតារបស់យើងដូនតារបស់ខ្មែរគឺល្អប្រពៃណាស់កូនចំលោកគ្រូ ហេតុអីមិនចំនួនល្អនឹងមនុស្សអក្រក់ដូចគ្នាចឹងលោកគ្រូមនុស្សល្អនឹងមនុស្សអក្រក់វាដូចគ្នាតែវាផ្ទុយគ្នាវាដូចគ្នាតែវាផ្ទុយគ្នាហេតុអីពាក្យល្អវាផ្ទុយនឹងអក្រក់ប៉ុន្តែមនុស្សល្អនឹងមនុស្សអក្រក់វាដូចគ្នាត្រង់ណាស់នៅក្នុងឈាមមនុស្សម្នាក់ល្អដែរអក្រក់ដែរវាមានល្អនឹងអក្រក់គ្រាន់តែមនុស្សល្អវាមានឈាមល្អជាង ជាងឈាមអាក្រក់បានមនុស្សល្អនឹងព្យាយាមនិយាយល្អធ្វើល្អនឹងប្រើនៅអ្វីដែលជាគុណប្រយោជន៍ដល់មនុស្សអាក្រក់នឹងមានឈាមល្អនឹងឈាមអាក្រក់ដូចគ្នាតែគ្រាន់តែមនុស្សអាក្រក់នឹងមានឈាមអាក្រក់ច្រើនជាងឈាមល្អបានមានប្រព្រឹត្តអាក្រក់បានមានបំផ្លាញនឹងខ្ញុំថាមនុស្សល្អនឹងមនុស្សអាក្រក់វាអត់មានអីខុសគ្នាទេវាដូចគ្នាវាដូចគ្នាតែគ្រាន់តែផ្ទុយមនុស្សអាក្រក់ផ្ទុយនឹងមនុស្សល្អ ហើយមនុស្សល្អវាមានឈាមល្អច្រើនជាងឈាមអាក្រក់អញ្ចឹងហើយបានជាយើងអ្នកដែលមានឈាមល្អច្រើនជាងឈាមអាក្រក់នឹងប្រឹងជួយជាតិប្រឹងជួយការពារនៅសម្បត្តិវប្បធម៌ខ្លួនឯងតែដល់មនុស្សអាក្រក់វាមានឈាមអាក្រក់ច្រើនជាងឈាមល្អបានវាចូលរួមបំផ្លាញអ្វីដែលជាសម្បត្តិវប្បធម៌ខ្លួនឯងនិងបំផ្លាញនៅបេះដូងល្អរបស់ខ្លួនដែលជាឈាមខ្មែរដូចគ្នា និយាយថាបងប្អូនទាំងអស់គ្នានឹងមានឈាមអាក្រក់ដូចគ្នាមានឈាមអាក្រក់មានឈាមល្អគ្រាន់តែបងប្អូនមានឈាមល្អច្រើនជាងឈាមអាក្រក់ទេសាកបណ្ដោយឲ្យឈាមអាក្រក់នឹងវាលុបលើយើងមើលយើងនឹងប្រព្រឹត្តអាក្រក់បាទបងប្អូនយកទៅគិតតិចទៅចំណុចហ្នឹងឃើញហ្នឹងបាទអញ្ចឹងបច្ចៈម្ដងទៀតមនុស្សល្អនិងមនុស្សអាក្រក់វាដូចគ្នាតែគ្រាន់តែផ្ទុយគ្នា ឈ្មោះមនុស្សអាក្រក់នឹងមនុស្សល្អមនុស្សល្អមានឈាមច្រើនល្អច្រើនជាងឈាមអាក្រក់បាននាំឲ្យគាត់ប្រព្រឹត្តនៅអំពើល្អនឹងគុណប្រយោជន៍តែមនុស្សអាក្រក់វាមានឈាមអាក្រក់លុបលើឈាមល្អច្រើនពេកបានវាប្រព្រឹត្តអាក្រក់បំផ្លាញប្រទេសជាតិបំផ្លាញអ្វីដែលជាសម្បត្តិវប្បធម៌របស់ខ្មែរតែប៉ុណ្្នឹងឯងបើចង់ជួយខ្មែរចម្រុញខ្មែរឲ្យអានសៀវភៅឲ្យបានច្រើន អានប្រវត្តិសាស្ត្រឲ្យបានច្រើនអានច្បាប់នានាឲ្យបានច្រើនតាមដាននៅស្ថានភាពនយោបាយតាមដាននៅអ្នកដឹកនាំតាមដានមន្ត្រីថ្នាក់ក្រោមថ្នាក់លើទាំងអស់តើធ្វើការឲ្យខ្មែរអត់លោកគ្រូមិនខ្ញុំត្រូវតាមដានគាត់អឺបើប្អូនមិនតាមដានគាត់ផងគេចូលមកគេចាំធ្វើអីក៏បានដែរ
biết thả tam tán cứ riêng sốt sắc xa năng hỏi ông tam tán cứ ông trẻ ông đăng ông ai ca bà tì ca phía bà tì chết đi bà Anna hộp anh hộp vi Anna chui anh chui vi phía xa này sức tới phía xa ạt ma này dùng sức tới chuyện phía xa ạt ma này dùng hết đây tốt là cái chuối bạn dân chuối kê chẳng mê đề thai dân chăm gió bà cháu bì kê chẳng buộc nhóm ọt kết chẳng tỉ nhóm chuối này anh tụ bay này anh mình chuối nhóm có khi mình tôi chặt đây hết đây nhóm bàn dốt sẽ đây là o bọc nhóm tự chuối này hai nhóm ọt chẳng mà nào vay pi nẹ mà quên tê nhóm chẳng anh nẹ bỏ xa lại này bà nẹ bỏ xa lại hai nhóm sẽ bà chật bàn tay bà nẹ nhóm chui hai nẹ nơi tay bàn bà xa nhóm trái ca chôn chùm rồi nẹ nhóm chui nẹ.